រស់នៅពូម៉ាយអស់ 4 ឆ្នាំលុះចង់បានប្រពន្ធមកស្អំបេះដូងស្រាប់តែកូនកូនជំទាស់ខឹងតូងឡើងលើបង្គោលភ្លើងជ្រើសរើសយកស្នេហាធំជាងជីវិត ប្រពន្ធស្លាប់ទៅអរិយាពេបបួនឆ្នាំទៅហើយហើយវ័យក៏ទៅដល់60ឆ្នាំមិនទាន់ចាស់ជ្រុលនៅឡើយទេម្លោះហើយបរោះពោះម៉ែម្នាក់នេះបានសម្លឹងឃើញស្ត្រីម្នាក់នៅក្នុងភូមិជាមួយគ្នាលុះលួចសួរចិត្តសួរថ្លើមនាងក៏បានផ្ដល់សញ្ញាភ្លើងខៀវភ្លឹបភ្លែតធ្វើឲ្យបរោះពោះម៉ែម្នាក់នេះសប្បាយចិត្តស្ទើរហោះក៏មកជំនុំគ្នាជាមួយកូនប្រុសទាំង 3នាក់ស្រាប់តែកូនប្រុសបានជំទាស់ធ្វើឲ្យបរោះជាឪពុកក៏ខ
អាយុ60ឆ្នាំរស់នៅក្នុងស្រុកដូពូរដ្ឋរាជស្ថានប្រទេសឥណ្ឌាបានធ្វើរឿងដ៏គ្រោះថ្នាក់ដោយឡើងលើបង្គោលអាកាសនីព្រោះតែគាត់ខកចិត្តយ៉ាងខ្លាំងក្រោយកូនកូនរបស់គាត់ប្រឆាំងជំទាស់ទៅនឹងអាពាហ៍ពិពាហ៍ទី2របស់គាត់ដំណឹងនេះបានសាយភាយដោយភ្លើងឆេះព្រៃដែលមិនយូរប៉ុន្មានគេឃើញអ្នកភូមិនាំគ្នាមកមើលប្រងព្រាតនៅជុំវិញបង្គោលភ្លើងនិងជំរុញឲ្យគាត់ចុះមកផងដែរតែយ៉ាងណាលោកសុប្រានសំបីកាន់ខ្សែភ្លើងនិងគម្រាមគ្រួសារថានឹងធ្វើអត្តឃាតប្រសិនបើគេមិនអនុញ្ញាតឲ្យគាត់រៀបការប្រពន្ធថ្មីទេនោះរឿងដ៏អស់សំណាច់នេះអាចคล้ายទៅជារឿងធំប៉ុន្តែសំណាងណាស់ដែលខ្សែភ្លើងនោះអត់មានចរន្តគ្រួសាររបស់គាត់បន្ទាប់មកបានជូនដំណឹងនេះទៅអាជ្ញាធរដែលបន្ទាប់មកបានផ្ដាច់ភ្លើងនៅតំបន់មួយសន្ទុះធំដើម្បីដោះស្រាយស្ថានភាពនេះបន្ទាប់មកអរិយៈពេល1ម៉ោងនៅទីបំផុតយុវជនម្នាក់ក៏បានឡើងបង្គោលដើម្បីបញ្ចុះបញ្ចូលគាត់ឲ្យចុះមកដីវិញយុវជនរុកនោះបានសួរនាំថាតើស្ត្រីមួយណាដែលគាត់ចង់រៀបការជាមួយហើយនៅពេលនោះគាត់ក៏បាននិយាយថាអនុញ្ញាតឲ្យខ្ញុំរៀបការជាមួយគេទៅខ្ញុំគ្រាន់តែចង់បានដៃគូប៉ុណ្ណោះសូមបញ្ជាក់ថាប្រពន្ធរបស់លោកសាញ់បានស្លាប់អស់រយៈពេល4ឆ្នាំមកហើយហើយបច្ចុប្បន្ននេះគាត់បាននឹងកំពុងរស់នៅជាមួយកូនប្រុស3នាក់អនិច្ចាណាបងនៅពីក្រោមហុចដែកប្អូននៅលើដំបូលចាំទទួលចៃដន្យចង់ដែកលូនទៅប៉ះខ្សែកាបគឺជីវិតជួបក្តីមរណាកន្លងកន្លងមកជាងផ្សារដែកបានជួបគ្រោះថ្នាក់ត្រូវខ្សែភ្លើងឆក់ស្លាប់បានកើតឡើងជារឿយៗដែលបញ្ហានេះជាងផ្សារដែកទាំងឡាយគប្បីប្រុងប្រយ័ត្នឲ្យមែនទែនបរិយាជាងដែកម្នាក់ខណៈឡើងទៅផ្សារដំបូលឃ្លាំងដែលកំពុងសាងសង់មួយកន្លែងមានកម្ពស់ប្រមាណជាង5ម៉ែត្រហើយពេលលើកដែកទៅដាក់ផ្សារប៉ះជាមួយនឹងខ្សែកាបភ្លើងដែលមានតង់ចុងខ្ពស់បណ្ដាលឲ្យឆក់ធ្លាក់ពីលើដំបូលឃ្លាំងនោះចំដែកនៅខាងក្រោមបែកក្បាលនិងបាត់បង់ជីវិតភ្លាមៗនៅនឹងកន្លែងចោលប្រពន្ធនិងកូនយ៉ាងអនោចអាធមហេតុការណ៍ខាងលើនេះបានកើតឡើងកាលពីវេលាម៉ោង 7:20 នាទីព្រឹកថ្ងៃទី15ខែមីនាឆ្នាំ2021នៅក្នុងការដ្ឋានសំណង់ឃ្លាំងមួយកន្លែងដែលមានទីតាំងស្ថិតនៅភូមិដីថ្មីសង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញតាមប្រភពព័ត៌មានបានឲ្យដឹងថាបុរសរងគ្រោះឈ្មោះហ៊ីមស៊ីដានអាយុ41ឆ្នាំមករបរជាងដែកនិងស្នាក់នៅភូមិកណ្ដាលសង្កាត់ជើងឯកខណ្ឌដង្កោរាជធានីភ្នំពេញមានស្រុកកំណើតនៅខេត្តតាកែវនៅមុនពេលកាត់ហេតុបរោះរងគ្រោះរួមជាមួយជាងដែកម្នាក់ទៀតបានឡើងទៅឈរលើក្រុងដែកដំបូលដើម្បីផ្សារដំបូលដោយឈរនៅជ្រុងម្ខាងម្នាក់ចំណែកបរោះម្នាក់ទៀតអាយុ50ឆ្នាំត្រូវជាបងប្រុសបង្កើតរបស់ជនរងគ្រោះឈ្មោះហ៊ីមស៊ីថានៅខាងក្រោមចាំហុចដែកតាមប្រភពដដែលបានបន្តទៀតថាលុះដល់វេលាម៉ោងកាត់ហេតុខណៈដែលបរោះជាបងប្រុសហុចដែកមួយដើមឲ្យបរោះរងគ្រោះបានទទួលយកនិងបានលើកដែកនោះឡើងទៅលើដើម្បីត្រៀមដាក់ផ្សារសាងសង់ដំបូលឃ្លាំងប៉ុន្តែដោយសារតែឃ្លាំងនោះស្ថិតនៅជិតខ្សែកាភ្លើងខណៈលើកទៅស្រាប់តែប៉ះជាមួយខ្សែកាភ្លើងបណ្ដាលឲ្យឆ្លងចរន្តបាយផ្កាភ្លើងខ្ចាយនិងឆក់ជនរងគ្រោះឆេះពេញខ្លួនធ្លាក់ពីលើដំបូលឃ្លាំងកម្ពស់ប្រហែលជាង5ម៉ែត្រចំដែកនៅខាងក្រោមបណ្ដាលឲ្យបែកក្បាលនិងបាត់បង់ជីវិតភ្លាមៗតែម្ដងទាទូរស័ព្ទមកលេងម្ដាយមិនអោយកូនឈាមរាវហក់ផ្លែតឡើងទៅលើផ្ទះវាយខ្ទេចរបស់ទ្រព្យម្ដាយលែងមានចិត្តធွာរងទៅឲ្យប៉ូលីសទឹកចិត្តម្ដាយចំពោះកូនគឺអត់ធ្មត់ខ្លាំងណាស់បើទោះបីជាកូនខុសឆ្គងយ៉ាងណាក៏មិនហាស្ដីប្រាប់ប៉ូលីសឲ្យដឹងដែរប៉ុន្តែក៏មានស្ត្រីជាម្ដាយខ្លះអត់ធ្មត់លែងបានចំពោះទង្វើរបស់កូនក៏ទៅប្តឹងប៉ូលីសឲ្យមកចាត់ការកូនទៅតាមផ្លូវច្បាប់នគរបាលបានខកខានយុវជនម្នាក់ពាក់ព័ន្ធករណីហិង្សាក្នុងគ្រួសារកាប់បំផ្លាញទ្រព្យសម្បត្តិនៅក្នុងផ្ទះបង្កឲ្យមានការភ្ញាក់ផ្អើលកាលពីថ្ងៃទី13ខែមីនាឆ្នាំ2021វេលាម៉ោង 8:25 នាទីនៅចំណុចភូមិដងជ្រុំខុំបឹងបតកណ្ដោលស្រុកបាកានខេត្តពោធិ៍សាត់ដោយករណីនេះបង្កឡើងដោយឈ្មោះសែតកុសលភេទប្រុសអាយុ16ឆ្នាំរស់នៅក្នុងភូមិឃុំខាងលើ
តាមការរៀបរាប់របស់ជនរងគ្រោះបានប្រាប់ឲ្យដឹងថាមុនពេលកាត់ហេតុជនសង្ស័យបានចេញពីផ្ទះទៅលេងបាល់ក្រោយពីគេលេងបាល់ចប់ក៏ត្រឡប់មកផ្ទះទំនងលេងបាល់មិនទាន់អស់ចិត្តជនសង្ស័យមកដល់ផ្ទះក៏សុំទូរស័ព្ទពីម្ដាយមកលេងម្ដងតែគាត់ជាម្ដាយមិនឲ្យលេងជនសង្ស័យខំម្ដាយយ៉ាងខ្លាំងហើយក៏រត់ឡើងទៅលើផ្ទះបិទភ្លើងរួចបោកចានឆ្នាំងកង្ហារនិងយកកំបិតវះកាត់ហែកមុងភួយព្រមទាំងបំផ្លាញទ្រព្យស
ន្លែងកាត់ហេតុចាប់ជនសង្ស័យយកទៅប៉ុស្តិ៍នគរបាលរដ្ឋបាលបឹងបតកណ្ដោលដើម្បីសួរនាំនិងចាត់ការតាមវិធានការរដ្ឋបាលញាក់សាច់នៅធ្វើខុសវិន័យលោកគ្រូចៅអធិការវត្តទាញរំពាត់វត្តខ្នងឆ្វាច់ឆ្វាច់ដោយគ្រូមុនអាគមវាយបណ្ដេញខ្មោចបិសាចចេញពីប្រាណអ្នកជំងឺចុចឆ្វាច់ឆ្វាច់លើបេតុងទូរស័ព្ទឲ្យអេក្រង់បង្ហាញរូបភាពនៅប្រមាណអង្គក្រាបនៅលើកន្ទេលដោយមានប្រសងវ័យចំណាស់មួយអង្គកាន់រំពាត់វាយខ្នងខ្វាប់ខ្វាប់ប្រិមត្តប្រកាសជាគិតថានៅកំពុងមានជំងឺខ្មោចសន្ធិដ្ឋនៅក្នុងប្រាណហើយគ្រូកំពុងតែបណ្ដេញចេញប៉ុន្តែបើមានការយកឃើញបែបនេះគឺខុសស្រឡះហើយតាមពិតទៅរូបភាពព្រះសង្ឃវ័យចំណាស់កំពុងវាយខ្នងលោកនេនគឺវាយខ្នងរូបភាពដាក់ពីនៃក្រោយពីវីដេអូឃ្លីបមួយនេះត្រូវបានបង្ហោះប្រងព្រឹត្តម្ចាស់រំពាត់ក៏ទទួលពីនៃដែរតែស្រាលអត់ឈឺសាច់ដូចជានេនទាំងនោះទេគឺគ្រាន់តែធ្វើកិច្ចសន្យាឈប់ដាក់ពីនៃក្តៅសាច់ចំពោះនេនដែលធ្វើខុសទៀតហើយព្រះមហាវិមលធម្មប៉ុនសែមព្រះចៅអធិការវត្តរាជបូខេត្តសៀមរាបត្រូវបានតម្រូវឲ្យធ្វើកិច្ចសន្យាឲ្យកែប្រែការអប់រំភិក្ខុសាមណេរពីការហិង្សាទៅជាអហិង្សាវិញកិច្ចសន្យានេះត្រូវបានធ្វើឡើងបន្ទាប់ពីមានឃ្លីបវីដេអូមួយដែលបានបង្ហាញពីសកម្មភាពព្រះអង្គប្រើរំពាត់វាយភិក្ខុសាមណេរដែលខុសវិន័យរហូតដល់មានស្លាកស្នាមក្នុងកិច្ចសន្យាដែលមានស្នាមមេដៃនាថ្ងៃទី15ខែមីនាព្រះអង្គប៉ុនសែមដែលមានប្រជជន80វស្សាបានអះអាងថាព្រះអង្គបានស្វែងយល់ពីច្បាប់នានានៃព្រះរាជាណាចក្រកម្ពុជាក្នុងនោះមានច្បាប់ស្ដីពីសិទ្ធិមនុស្សដោយព្រះអង្គសន្យាឈប់អប់រំភិក្ខុនិងសាមណេរដោយប្រើអំពើហិង្សានិងកែប្រែនៅការអប់រំទូន្មានប្រៀនប្រដៅតាមបែបវិន័យព្រះពុទ្ធសាសនានិងអហិង្សាវិញព្រះអង្គក៏បានសន្យាដែរថានឹងមិនមានការកំគួនស្អប់ខ្ពើមភិក្ខុសាមណេរដែលប្រព្រឹត្តខុសនោះឡើយអាត្មាភាពបន្តការដឹកនាំភិក្ខុនិងសាមណេរនៅក្នុងវត្តរាជបូដើម្បីមានភាពរីកចម្រើនប្រកបដោយកិត្តិយសក្នុងព្រះពុទ្ធសាសនានេះបើតាមសម្ដីក្នុងកិច្ចសន្យាជាមួយគ្នានេះលេខាធិការដ្ឋានគណៈសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាក៏បានបង្ហោះខ្លឹមសារកំណត់ហេតុសម្របសម្រួលនៅលើទំព័រ Facebook របស់ខ្លួនផងដែរសមាជិកដែលបានចូលរួមមានលោកស្រីយូសុភាអភិបាលរងខេត្តលោកវ៉ាន់ប៊ុនណាប្រធានមន្ទីរធម្មការនិងសាសនាខេត្តលោកស្រីដួងថាវរីស្នងការរងរួមទាំងភិក្ខុសាមណេរទាំង9អង្គដែលរងទណ្ឌកម្មផងដែរក្នុងកំណត់ហេតុភាគីទាំងអស់បានសន្និដ្ឋានថាករណីនេះមិនមែនជាអំពើហិង្សាខុសខើនោះទេតែជាការទូន្មានប្រៀនប្រដៅនិងការដាក់វិន័យរបស់គ្រូចៅអធិការដល់ភិក្ខុសាមណេរដែលប្រព្រឹត្តខុសទៅតាមអ្វីដែលបានចែងក្នុងបទបញ្ជាផ្ទៃក្នុងរបស់វត្តរាជបូម្យ៉ាងទៀតព្រះសង្ឃដែលធ្លាប់រងពិន័យទាំង9អង្គសុទ្ធតែមានសង្ឃដីកាថាព្រមទទួលយកនៅការដាក់វិន័យចំណែកឯព្រះសង្ឃប៉ុនសែមក៏បានយល់ថារូបភាពដាក់វិន័យបែបនេះពិតជាផ្ទុយនឹងច្បាប់ព្រះរាជាណាចក្រកម្ពុជាក្តឹបចោលដ៏ប៉ុនលោកមែនអាយុទៅតែ10ឆ្នាំសោះចោររើកកាយក្នុងតូបវិញលួចលុយបានជាង1លានរៀលបើគ្មានរូបភាពក្នុងកាមេរ៉ាសវត្ថិភាពគេប្រកាសជាមិនជឿថាក្មេងប្រវ័យច្រមាក់ម្នាក់នេះមានដៃរហ័សដូចស្វាធ្លាប់ប្រព្រឹត្តដៃលួចយករបស់ទ្រព្យអ្នកដតីច្រើនដងនោះឡើយបន្ទាប់ពីកោះតូបវិញរួចចូលលួចយកលុយបាន2ថ្ងៃនៅស្រុកថ្មកូលកម្លាំងជំនាញនៃការិយាល័យប្រមត្តនកម្រិតធ្ងន់បានសហការជាមួយកម្លាំងអធិការស្រុកថ្មកូលបានធ្វើការស្រាវជ្រាវរហូតឈានដល់ការឃាត់ខ្លួនជនសង្ស័យ2នាក់ជាបន្តបន្ទាប់កាលពីថ្ងៃទី14ខែមីនានៅក្នុងក្រុងបាត់ដំបងលោកផង់សុភាពអធិការស្រុកថ្មកូលបានឲ្យដឹងថាអំពើចោរកម្មនេះបានកាត់ឡើងកាលពីវេលារំលងអធ្រាត្រឈានចូលថ្ងៃទី12ខែមីនាឆ្នាំ2021នៅចំណុចទីតាំងវិងវេលុយមួយកន្លែងស្ថិតនៅក្នុងភូមិតាសីឃុំតាមឿនស្រុកថ្មកូលដែលជនរងគ្រោះមានឈ្មោះប៊ិចប៊ុនណាភេទប្រុសអាយុ50ឆ្នាំលោកអធិការបានប្រាប់ថាជនដៃដប់បានលូនចូលតាមរបងហើយចូលទៅក្នុងតូបវិញរួចគាត់ថត់តុករើកកាយយកលុយអស់ប្រហែលជាង1លានរៀលនិងក្រវិលរង្វាន់ស្រាបៀរមួយចំនួនទៀតលោកអធិការបានប្រាប់បន្តថារាល់សកម្មភាពរបស់ជនសង្ស័យបានជាប់នៅក្នុងកាមេរ៉ាសុវត្ថិភាពរបស់ម្ចាស់ផ្ទះហើយជនដៃដប់គឺជាក្មេងប្រុសម្នាក់ដែលមានវ័យលើសពី10ឆ្នាំបន្តិចប៉ុណ្ណោះ
នៅក្នុងកាមេរ៉ាសវត្ថិភាពនោះគេឃើញក្មេងប្រុសម្នាក់ពាក់អាវដៃវែងបានធ្វើសកម្មភាពគាត់ថតទុកនៅក្នុងតូបវិញនិងបានរើកកាយលុយព្រមទាំងរបស់របរមានតម្លៃដតៃទៀតដែលមានរយៈពេលជិត 20នាទីលោកអធិការបានប្រាប់បន្តទៀតថាក្តឹបចោលនោះបានព្យាយាមរករកគ្រាប់កន្លែងនៅក្នុងតូបនោះដើម្បីរករបស់មានតម្លៃ លោកអធិការស្រុកថ្មកល់បាននិយាយថាបើតាមការស៊ើបអង្កេតក្មេងប្រុសដែលឆាតដែលចូលគាត់តូបវិញលួចយកលុយនោះគឺមានបរិមាណអ្នកទៀតជាអ្នកដប់ទម្លាក់តាមកោដៅដើម្បីប្រព្រឹត្តអំពើចោរកម្មប៉ុន្តែក្រោយពីធ្វើសកម្មភាពរួចកម្លាំងអធិការស្រុកថ្មកល់ដែលមានកិច្ចសហការពីកម្លាំងជំនាញការិយាល័យព្រហ្មទណ្ឌកម្រិតធ្ងន់ផងបានធ្វើការស្រាវជ្រាវរហូតកំណត់មុខសញ្ញាបាននិងឈានដល់ការខាត់ខ្លួនជាបន្តបន្ទាប់តែម្ដង ជនសង្ស័យទាំងពីរអ្នកខាងលើនេះគឺម្នាក់ឈ្មោះឡាពោអាយុ11ឆ្នាំរស់នៅក្នុងភូមិសំរោងពីរសង្កាត់ចំការសំរោងក្រុងបាត់ដំបងជាអ្នកដែលដល់និងម្នាក់ទៀតឈ្មោះម៉ៅកុសលអាយុ28ឆ្នាំស្នាក់នៅមិនពិតប្រាកដនៅក្នុងក្រុងបាត់ដំបងជាអ្នកប្រើមធ្យោបាយដឹកក្តឹបចោលធ្វើសកម្មភាពលួច ជាមួយនឹងការខាត់ខ្លួននេះសមត្ថកិច្ចក៏បានដកហូតម៉ូតូម៉ាក់ស៊ូមឺអិចពណ៌ក្រហមលីសដែលជាមធ្យោបាយសម្រាប់ជិះប្រព្រឹត្តបទល្មើសទៀតផង លោកផងសុភិបបានបញ្ជាក់ថាបើតាមការស្រាវជ្រាវអំពីប្រវត្តិក្តឹបចោលឡាពូនេះគឺមុខសញ្ញាធ្លាប់ប្រព្រឹត្តអំពើចោរកម្មបែបនេះស្ទើរតែគ្រប់ទីកន្លែងហើយពេលខ្លះគ្មាននរណាចាប់អារម្មណ៍ឬគិតថាក្មេងប្រុសម្នាក់នេះជាអ្នកប្រព្រឹត្តឡើយបើគ្មានភស្តុតាងដាក់បន្ទុកតែលើកនេះសកម្មភាពក្តឹបចោលដៃឆាតម្នាក់នេះបានជាប់យ៉ាងច្បាស់ក្រឡែតនៅក្នុងកាមេរ៉ាសវត្ថិភាពដែលមិនអាចប្រកែកបានទេ